ញ្ញាតគូបញ្ជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទសំឡេងនៅអត្ថបទដ៏ស្រង់ខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1អសូរណាស់បរោះ2អ្នកជិះទូកស្ទួយត្រីក្រឡាប់លិចលង់បាត់ខ្លួនម្នាក់នៅអាងស្ទាក់ទឹកព្រែកស្រែងបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីហេតុការញាក់ផ្អើលបរោះម្នាក់លិចលង់បាត់ដោយសារតែស្ទួយត្រីយ៉ាងម៉េចយ៉ាងម៉ាក៏ក្រឡាប់ទូកដំណើរអត់ចេះហែលទឹកឬក៏យ៉ាងណាបានជាលិចបាត់បែបនេះបង្កឲ្យមានការភ្ញាក់ផ្អើលបើចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅបរោះពីរអ្នកនាំគ្នាជិះទូកស្ទួយត្រីនៅចំពីមុខទឹកហូរបណ្ដាលឲ្យទូកក្រឡាប់ហើយរួចខ្លួនម្នាក់និងម្នាក់ទៀតលិចខ្លួនបាត់ផ្អើលដល់ប្រជាពលរដ្ឋបងប្អូនតាមស្វែងរកតែរកមិនឃើញកាលពីវេលាម៉ោង 10:10 នាទីព្រឹកនៅថ្ងៃទី14ខែសីហាឆ្នាំ2024នៅអាងស្ទាក់ទឹកព្រែកស្រែងស្ថិតនៅក្នុងភូមិចសៃពងឃុំតាអានស្រុកក្រឡាញ់ខេត្តសៀមរាបលុះរហូតមកដល់ម៉ោង 8:50 នាទីព្រឹកនៅថ្ងៃទី15ខែសីហាឆ្នាំ2024ទើបសពផុសអណ្ដែតឡើងបងប្អូនប្រជាពលរដ្ឋក្រុមគ្រួសារនិងសមាជិកស្រង់ឡើងលើគោកបើតាមប្រភពពីប្រជាពលរដ្ឋបានដឹងថាជនរងគ្រោះម្នាក់ដែលឆ្លាប់មានអាយុ18ឆ្នាំចំណែកឯម្នាក់ទៀតរួចផុតជីវិតអាយុ43ឆ្នាំជាប្រជាពលរដ្ឋរស់នៅក្នុងឃុំកើតហេតុខាងលើប្រភពបានបន្តថាកាលពីថ្ងៃទី14ខែសីហាឆ្នាំ2024រងគ្រោះទាំងពីរនាក់បានជិះទូកស្ទួយត្រីនៅត្រង់ចំណុចទ្វារទឹកស្ពានស្រែងគណៈដែលទឹកកំពុងតែជន់ហូរខ្លាំងជម្រៅដល់ទៅ7ម៉ែត្រស្រាប់តែលិចទូកជនរងគ្រោះម្នាក់អាយុ43ឆ្នាំបានហែលរួចចំណែកឯជនរងគ្រោះម្នាក់ទីលងបាត់ខ្លួនបង្កឲ្យមានការភ្ញាក់ផ្អើលប្រជាពលរដ្ឋនិងសមាជិកតាមស្វែងរករហូតដល់បិទទ្វារទឹកជាបណ្ដោះអាសន្នដើម្បីឲ្យទឹកស្រកតែនៅតែរកមិនឃើញលុះមកដល់វេលាម៉ោង 8:50 នាទីព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2024ទើបសពផុសឡើងសមាជិកក៏ស្រង់លើគោកសពជនរងគ្រោះក្រោយពីសមាជិកពិនិត្យវិจัยរួចហើយក៏ប្រគល់ឲ្យក្រុមគ្រូសាយកធ្វើបន្តតាមប្រពៃណីបាទប្រិមិត្តនេះគឺតកតើនឹងករណីទូកត្រីចំកន្លែងទឹកហូរណាបណ្ដាលឲ្យគួចបាទលិចលង់ស្លាប់បាត់ម្នាក់អញ្ចឹងទេបាទខែទឹកខែនេះប្រុងប្រយ័ត្នអគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតចាប់បន7ថ្ងៃបងស្រីភ្លៀមអ្នកនាងសឿសេតារាខ្លោចចិត្តអ្នកបងស្រីជាមនុស្សសុកសុកតែមួយពេកភ្នែកសល់តែឆ្អឹងមួយចានមកដល់ពេលនេះពិធីបន់សពនឹង7ថ្ងៃរបស់បងស្រីអ្នកនាងសឿសេតារាបានបញ្ចប់សពគ្រប់ហើយដោយពិធីបន់បានប្រារព្ធយ៉ាងសោកសង្រេចនៅវត្តវិហេត្រាញ់ដែលក្នុងនោះក្រៅពីសាច់ញាតិបងប្អូនគេឃើញមានអ្នកសិល្បៈប្រមាណរូបប៉ុណ្ណោះដែលបានចូលរួមពិធីបន់ការចាក់ចេញរបស់បងស្រីលើកនេះធ្វើឲ្យអ្នកនាងសឿសេតារាកាន់តែមានបញ្ហាផ្លូវចិត្តមួយកម្រិតទៀតដោយមកដល់ពេលនេះអ្នកនាងនៅតែមិនទាន់អាចធ្វើចិត្តទទួលយកការពិតបាននៃការបាត់បង់បងស្រីជាទីស្រឡាញ់នោះឡើយដែលធ្វើឲ្យអ្នកនាងទុកចិត្តមិនបានបង្ខំសាទអូនត្អែពីភាពសោកសៅមិនអាចកាត់ចិត្តបាននៅលើគណនី Facebook តខ្លួនធ្វើឲ្យមហាជនកាន់តែអាណិតចំពោះវាសនារបស់នាងទ្វេដងអ្វីដែលអ្នកគ្រប់គ្រងកាន់តែខ្លោចចិត្តក្រោយចប់ពិធីបន7ថ្ងៃបងស្រីជាទីស្រឡាញ់អ្នកនាងសឿធីតាបានបង្ហាញធៀបបងស្រីដែលបានបើជារួចព្រមទាំងភ្ជាប់ជាមួយនឹងសារគូឲ្យសំណោះបំផុតនៅលើ Facebook ថាបងប្អូនទាំងអស់គ្នាអើយជួយនាងខ្ញុំផងពិបាកកាត់ចិត្តណាស់មនុស្សសោះឥឡូវទៅជាឆ្អឹងវិញធេរីអើយធេរីបាទប្រិមិត្តនេះគឺតកតើនឹង
អ្នកនាងសឿសិត្រាបានបង្ហាញភាពសោកស្ដាយក៏ដូចជានឹករលឹកនឹកស្មានមិនដល់ណាមួយព្រិចភ្នែកសោះបាទពីមនុស្សទៅជាឆ្អឹងសល់មួយចានអញ្ចឹងបានថានៅរស់កាត់ខំបាទកសាងអំពើល្អឲ្យបានច្រើនជីវិតមិនទៀងនោះឡើយបាទត្រូវតែចំចំបុសលបាទកាត់ខំបាទធ្វើខិតខំរកអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីមួយនេះ